ที่ตั้งอาหารสถานมื้อนี้คือខ្ញុំរីកខមមិនមែនតើបាទសម្រាប់អ្នកក្រុងកពតក៏ដូចជាតាមបណ្ដាខេត្តបាទបើសិនជាមកលេងក្រុងកពតបាទហើយអត់ស្គាល់ទីតាំងបាទញ៉ាំអាហារឆ្ងាញ់ៗហើយមានតម្លៃសមរម្យមានទាំង indoor ហើយនិង outdoor ណាតាក់ទងទៅនឹងបរិយាកាសហើយក៏ដូចជាទីធ្លាវិញគឺធំទលាមិនថាកន្លែងចតឡានបាទចតម៉ូតូទេហើយតាក់ទងទៅនឹងអាហារស្ថានមួយនេះគឺមានឈ្មោះថាបាទហេងរស្មីពីមុនឈ្មោះរបស់គាត់ Age Cafe ហើយតាក់ទងទៅនឹងឈ្មោះថ្មីនេះមិនមែនជាម្ចាស់ថ្មីទេបាទគឺម្ចាស់ដដែលទេបាទតាក់ទងទៅនឹងឈ្មោះថ្មីនេះគឺជាឈ្មោះរបស់ម៉ាក់ប៉ាគាត់ទេបាទដោយសារតែគាត់ស្រឡាញ់បាទចង់ថែអាសាឈ្មោះម៉ាក់ប៉ាគាត់អញ្ចឹងណាហើយសម្រាប់បងប្អូនដែលជាភ្ញៀវបាទហាង Age Cafe ហើយឃើញហាងបដូរឈ្មោះថ្មីតាក់ទងទៅនឹងហេងរស្មីហ្នឹងកុំច្រឡំថាម្ចាស់ថ្មីបាទតកែថ្មីអត់ទេបាទគឺតកែតែមួយទេបាទហាងតែមួយទេគាត់តែគាត់បដូរឈ្មោះពី Age Cafe បាទមកអាហារដ្ឋានហេងរស្មីវិញបាទដោយសារតែឈ្មោះហេងរស្មីហ្នឹងគឺឈ្មោះម៉ាក់ប៉ារបស់គាត់ណាសម្រាប់ភ្ញៀវដែលធ្លាប់ញ៉ាំពីមុនមកតាក់ទងទៅនឹង Age Cafe បងប្អូនអាចមកញ៉ាំបានដដែលបាទអាចមកញ៉ាំបានធម្មតាឥឡូវនេះគឺគាត់បានរៀបចំស្អាតមែនតើតាក់ទងទៅនឹងបរិវេណក៏ដូចជាកន្លែងអង្គុយញ៉ាំអីណាបាទគឺស្អាតមិនថាបងប្អូនមកលក្ខណៈក្រុមគ្រួសារបាទក្រុមការងារដៃគូទេបាទគឺហាងរបស់គាត់មាន2ជាន់បងប្អូនចង់អង្គុយជាន់ទី1ក៏បានជាន់ទី2ក៏បានហើយសម្រាប់បងប្អូនដែលអត់ចូលចិត្តតាក់ទងទៅនឹង indoor បងប្អូនអាចអង្គុយនៅខាងក្រៅបានបាទតាក់ទងនឹង outdoor ណាគឺមានការរៀបចំក៏ដូចជាទីតាំងនិងទីធ្លាស្អាតមែនទែនបាទយើងអាចអង្គុយញ៉ាំអីបែបធម្មជាតិអង្គុយមើលទេសភាពដងព្រែកដូចជាក្រុងកំពតណាបាទ view ស្អាតខ្លាំងមែនទែនសម្រាប់ទីតាំងបងប្អូនដែលធ្វើដំណើរពីភ្នំពេញបាទជិះបុកមកស្ពានថ្មីរហូតមកបាទនៅពេលដែលបងប្អូនមកដល់ស្ពានថ្មីបងប្អូនត្រូវធ្វើការជិះឆ្លងស្ពានថ្មីបាទបងប្អូនមើលនៅខាងស្ដាំដៃបាទនឹងមានផ្លាកមួយដាក់អាហារដ្ឋានហេងរស្មីបាទបត់ឆ្វេងបាទនៅពេលដែលបងប្អូនជិះបត់ឆ្វេងបាទប្រហែលជាខ្ទង់ជិះតាមផ្លូវបតុងរហូតបាទប្រហែលជាខ្ទង់3ទៅ400ម៉ែត្របងប្អូនឃើញឆ្វេងដៃបាទគឺជាទីតាំងរបស់គាត់នេះហើយសម្រាប់បងប្អូនដែលធ្វើដំណើរពីកំពង់ត្រាចកែបបាទពីភ្នំពេញបាទមកដល់រងមុងមូធូរ៉េនបងប្អូននឹងឃើញក្រាសាំងការតិចមួយហើយនៅខាងឆ្វេងដៃហ្នឹងបងប្អូនជិះតាមផ្លូវខាងឆ្វេងក្រាសាំងហ្នឹងទៅបុកទៅស្ពានចាស់រហូតបាទនៅពេលដែលបងប្អូនជិះមកដល់ផ្លូវបាយជា4មុខស្ពានចាស់ហ្នឹងបងប្អូនត្រូវធ្វើដំណើរឆ្លងកាត់ស្ពានចាស់ទៀតបាទនៅពេលបងប្អូនជិះបាទឆ្លងស្ពានចាស់ប្រហែលជាខ្ទង់បាទ10ម៉ែត្របងប្អូនបត់ស្ដាំបាទបងប្អូនបត់ស្ដាំជិះតាមផ្លូវបតុងហ្នឹងត្រង់រហូតបាទហើយខ្ទង់2ទៅ300ម៉ែត្របងប្អូននឹងឃើញផ្លាកហេងរស្មីនៅខាងស្ដាំដៃបាទនេះគឺជាទីតាំងបាទហាងហេងរស្មីផ្ទាល់តែម្ដងហើយសម្រាប់បងប្អូនដែលធ្វើដំណើរពីកសីអនុបាទកាត់កំពង់មូទឹករលកបងប្អូនជិះមកហួសបន្តិចបាទមកដល់មុខបូទិកបាទគល់ពៀនថ្មីហ្នឹងបងប្អូនបត់ស្ដាំបាទបងប្អូនជិះតាមផ្លូវបតុងហ្នឹងបាទមកត្រង់រហូតប្រហែលជាខ្ទង់3-400ម៉ែត្រដូចគ្នាបងប្អូនមើលខាងឆ្វេងដៃបាទនឹងឃើញទីតាំងហាងរបស់គាត់ហើយសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នឹងទេបាទសូមបងប្អូនជួយចែករំលែកម្នាក់មួយផងបាទអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀត